ចាសសួស្តីចាសសួស្តីមួយអង្គាទុនស្អាយកែវចំឆាយជាដួងព្រះច័ន្ទព្រៀងក្រនតាហេបានប្រឡែងប្រានតែនឹងស្រស់មករំអូនដោយកាយមងអាយនេះក៏ជាសត្វជន់លេងរំវងពុនពេលរងចាំវែងចាំឡើងឋានសួគ៌ឋានសួគ៌ទាំងពីឲ្យបងផងរួមមកខោបំណងជាញយដងព្រោះអូនលើយប្រទីតយើងរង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 ណាស្រអែមអូតែគួរអត់ទេរងអត់ទេគ្រៀងយើងរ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 ងណាស្រអែមអូមងជាទុនស្អាយកែវចំចាហើយជាដួងព្រះច័ន្ទរៀបក្រនតាហេបានប្រឡែងប្រានតែនឹងស្រស់មករុំអូនដោយកាយមងអែនេះក៏ជាសត្វជន់លែងរងវងពុនពេនរងចាំវែងចាំឡើងឋានសួគ៌យើងរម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 យើងរងយើងរងយើងរងណាមកណាបើគូពុំគូអូនឡើងឋានសួគ៌គៀងគីឲ្យបងផងរួមបងខោបំណងពីញើយដងព្រោះអូនឡើយប្រទីតយើងរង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 ណាស្រអែមអូបាទអរគុណចាស់អរគុណច្រើនបាយបាយ